បាទជំរាបសួរបងប្អូនសូមស្វាគមន៍ជួបគ្នាជាថ្មីម្ដងទៀតនៅក្នុងកម្មវិធីរៀនភាសាអង់គ្លេសរបស់យើងនៅថ្ងៃនេះគឺយើងសិក្សាលើមេរៀនយើងជាបន្តហើយមេរៀនយើងថ្ងៃនេះគឺយើងនិយាយអំពី formation of adjective គឺយើងសិក្សាទៅលើទម្រង់នៃការបង្កើតគុណនាមអញ្ចឹងក្នុងមេរៀនរបស់យើងមានបង្ហាញជាបន្តបន្ទាប់អំពីទម្រង់ផ្សេងៗនៃការបង្កើតគុណនាមហើយនេះគឺជាមេរៀនបន្តអញ្ចឹងដើម្បីបង្កើតគុណនាមនៅក្នុងមេរៀនហ្នឹងគឺយើងត្រូវបន្ថែម ant ឬក៏ en នៅខាងចុងពាក្យណាឧទាហរណ៍ថាពាក្យ importance មានន័យថាសំខាន់ importance មានន័យសំខាន់ភាពសំខាន់ដល់ពេលយើងចង់ធ្វើទៅជា adjective ជាគុណនាមគឺយើងធ្វើទៅជា important មិនមែនសះទៀតទេដោយសារតែកន្លែង ce ហ្នឹងយើងបដូរទៅដាក់អក្សរ t គឺមានន័យថាថាយើងត្រូវបញ្ចេញសំឡេងថាថាអញ្ចឹង importance មានន័យថាភាពសំខាន់ important ដែលសំខាន់អញ្ចឹងបងប្អូនកលេសមើលនេះអញ្ចឹងយើងគុណនាមហ្នឹងគឺវាបញ្ចប់ទៅដោយ ant ណាដូចពាក្យខាងយើងហ្នឹង ant អូខេហើយ distance មានន័យថាគម្លាតឬក៏ចម្ងាយពីអ្វីមួយទៅអ្វីមួយផ្សេងទៀតពីកន្លែងមួយទៅកន្លែងមួយផ្សេងទៀតណា distance ហើយដល់ពេលបងប្អូនធ្វើទៅជា adjective គឺ distant មានន័យថានៃចម្ងាយណានៃគម្លាតអីមួយណា distant នៃចម្ងាយឬក៏នៃគម្លាតអូខេ vacancy គឺមានន័យថាដែលទំនេរភាពទំនេរតេតងជាមួយនឹងបើតេតងជាមួយកន្លែងធ្វើការគឺដែលកន្លែងការងារដែលនៅទំនេរណាអញ្ចឹង vacancy ដល់ពេល adjective របស់វាគឺ vacant អញ្ចឹងគឺយើងមាន ant នៅខាងចុងណា vacant មានន័យថាដែលនៅទំនេរ vacant ដែលនៅទំនេរដែលមិនទាន់មាននរណាជួលឬក៏មិនទាន់មាននរណាជួលបម្រើការងារនៅកន្លែងហ្នឹងណា vacant អូខេយើងមានពាក្យបន្តទៀតគឺ resistant គឺមានន័យថាភាពតស៊ូការទប់ទល់ណាភាពតស៊ូឬក៏ការទប់ទល់ទៅនឹងអីមួយដល់ពេល adjective របស់វាគឺ resistant មានន័យថានៃការតស៊ូឬក៏នៃការទប់ទល់ទៅនឹងអីមួយអញ្ចឹងយើងអត់មានសិស្សទៀតទេទៅជា adjective គឺយើងដាក់អក្សរ ant resistant assistant គឺមានន័យថាការជួយឬក៏ជំនួយណា assistance ដល់ពេល adjective របស់វា assistant អញ្ចឹងគឺយើង ant នៅខាងចុងណា assistant អញ្ចឹង assistance មានន័យថាការជួយទៅជា assistant នៃការជួយទៅជា adjective អញ្ចឹងអ្វីដែលយើងបានរៀនមកត្រួសនេះគឺជា adjective ដែលបញ្ចប់ទៅដោយ ant នៅខាងចុងណាបងប្អូនតោះឥឡូវយើងចូលដល់ចំណុចទៀតគឺ adjective ដែលបញ្ចប់ទៅដោយ ant នៅខាង ent នៅខាងចុងម្ដងណា ent នៅខាងចុងអញ្ចឹងបងប្អូនកលេសមើលនេះឧទាហរណ៍ដូចជាពាក្យថា present មានន័យថាដែលមានវត្តមានដែលមានដែលបានមកណា presence ដល់ពេល adjective របស់វាគឺ present អូខេ present អញ្ចឹង present ជានាមប្រែថាការដែលមានវត្តមានការដែលបានមកហើយដល់ពេល present មានន័យថាដែលវត្តមានឬក៏ដែលបានមកអូខេអញ្ចឹងគ្រាន់តែថាមួយជា adjective អាមួយគឺជាអាមួយជា noun ណាខាងនេះគឺជា noun ហើយខាងនេះគឺជា adjective absent គឺមានន័យថាការអវត្តមានការដែលមិនបានមក absence ដល់ពេលបងប្អូនធ្វើទៅជា adjective គឺ absent គឺថើសនៅខាងចុងវិញអត់មានសិស្សទេអញ្ចឹងប្រែថាដែលវត្តមានឬក៏ដែលខានមិនបានមក absent different គឺមានន័យថាភាពផ្សេងគ្នាភាពខុសគ្នាណា difference ទៅជា different ដែលខុសគ្នាឬក៏ដែលមានភាពផ្សេងគ្នាអញ្ចឹងគឺកាលណាdifference មាន ce នៅខាងចុងវាជា noun ជានាមហើយដល់កាលណា different មាន ent នៅខាងចុងវាជា adjective
confidence គឺមានន័យថាទំនុកចិត្តដែលការមានទំនុកចិត្ត confidence ដល់ពេល confident មាន ent ខាងចុងប្រែថាដែលមានទំនុកចិត្តឬក៏ដែលទុកចិត្តអូខេ confidence អូខេខុសគ្នាត្រង់ថាកាលណាជានាមគឺមាន ce កាលណា adjective មាន ent នៅខាងចុង transparence គឺមានន័យថាដែលថ្លាដែលច្បាស់ណា transparence ដែលថ្លាឬក៏ដែលច្បាស់ដែលយើងអាចមើលឃើញណាជាពិសេសគឺវត្ថុផ្សេងដែលយើងអាចមើលឃើញដូចជាទឹកថ្លាហ្នឹងគឺ transparence ភាពមើលឃើញឬក៏ភាពថ្លាដល់ពេល transparent មានថឹសនៅខាងចុងគឺជា adjective ដែលមើលឃើញដែលថ្លាដែលចាំងឆ្លុះណា transparent patience កាលណាមាន ce នៅខាងចុងអញ្ចឹងគឺវាជានាមប្រែថាភាពអត់ធ្មត់ណាភាពអត់ទ្រាំ patience ដល់ពេល patient មាន ent នៅខាងចុងជា adjective ប្រែថាដែលពូកែទ្រាំដែលមានភាពអត់ធ្មត់ patient អូខេអញ្ចឹងនៅក្នុងចំណុចនេះគឺយើងបង្ហាញអំពីការបង្កើតពីនាមទៅជា adjective ដោយមានពាក្យent នៅខាងចុងណាបងប្អូនហើយយើងមានបន្តទៀតដូចជាពាក្យ excellence មានន័យថាភាពល្អឥតខ្ចោះភាពល្អប្រសើរ excellence ដល់ពេល adjective excellent គឺយើងអត់មានថឹសទេគឺយើងអត់មានសេះនៅខាងចុងទេគឺយើងមានថឹស excellent ដែលល្អប្រសើរណាដែលល្អឥតខ្ចោះ excellent competence មានន័យថាភាពប៉ិនប្រសប់ការមានសមត្ថភាពក្នុងការធ្វើឲ្យមួយ competent adjective competent យើង ent ខាងចុង competent ដែលប៉ិនប្រសប់ឬក៏ដែលមានសមត្ថភាពក្នុងការធ្វើឲ្យមួយ competent incompetent មានន័យថាដែលគ្មានសមត្ថភាពក្នុងការធ្វើឲ្យមួយដែលមិនប៉ិនប្រសប់ incompetence ដែល adjective វា incompetent ដែលគ្មានសមត្ថភាពឬក៏ដែលមិនប៉ិនប្រសប់ក្នុងការធ្វើឲ្យមួយអូខេតើឥឡូវបងប្អូនយើងក្លែមើលឧទាហរណ៍បន្ថែម some more examples ឧទាហរណ៍បន្ថែមណា learning English is very important to you learning English is very important to you គេថា learning English នឹងប្រែថាការរៀនភាសាអង់គ្លេសគឺសំខាន់ណាស់សម្រាប់អ្នកអញ្ចឹង learning English ការរៀនភាសាអង់គ្លេស is very important to you គឺសំខាន់ណាស់សម្រាប់អ្នកI can't be patient with you anymore I can't be patient with you anymore ខ្ញុំមិនអាចអត់ទ្រាំជាមួយនឹងអ្នកទៀតនោះទេអញ្ចឹងពី I can't be ខ្ញុំមិនអាច patient អត់ទ្រាំ with you ជាមួយអ្នក anymore នឹងប្រែថាទៀតទេ Where did you go yesterday តើអ្នកបានទៅកន្លែងណាកាលពីម្សិលមិញ You were absent អ្នកគឺអវត្តមានអូខេ You were absent អ្នកគឺអវត្តមាន He is not confident because he is very shy គាត់មិនមានទំនុកចិត្ត He is not confident គាត់មិនមានទំនុកចិត្ត because ពីព្រោះ he is very shy គាត់អៀនខ្លាំងណាស់អញ្ចឹងពាក្យ shy ហ្នឹងគឺមានន័យថាអៀន My niece is not different from her mother My niece ក្មួយស្រីរបស់ខ្ញុំគឺមិនមានលក្ខណៈផ្សេងគ្នាអំពីម្ដាយរបស់នាងនោះទេអញ្ចឹងបងប្អូនក្លែមើលពាក្យ different មានន័យផ្សេងគ្នាណា My niece ក្មួយស្រីរបស់ខ្ញុំ is not different គឺមិនមានលក្ខណៈផ្សេងគ្នា from her mother ពីម្ដាយរបស់នាងនោះទេ Bill is not competent Bill គឺមិនមានភាពប៉ិនប្រសប់ឬក៏មិនមានសមត្ថភាព to look after young children ដើម្បីមើលថែរក្សាក្មេងតូចនោះទេ His mother is an excellent cook His mother ម្ដាយរបស់គាត់គឺជាចុងភៅដ៏ល្អឥតខ្ចោះចុងភៅដ៏ប៉ិនប្រសប់ហើយអញ្ចឹងពាក្យថា his mother ម្ដាយគាត់ is an excellent cook គឺជាចុងភៅដ៏ល្អឥតខ្ចោះណាអញ្ចឹងពាក្យ excellent ហ្នឹងដ៏ល្អឥតខ្ចោះ It's transparent plan that we have to pay attention
it's a transparent plan that we have to pay attention វាគឺជាគម្រោងការដ៏អាចមើលឃើញធ្លុះឬក៏គម្រោងការដ៏ច្បាស់ណាបើនិយាយពីគម្រោងការ transparent ហ្នឹងគឺវាច្បាស់វាគឺជាគម្រោងការដ៏ច្បាស់ដែល we have to pay attention ដែលពួកយើងត្រូវតែយកចិត្តទុកដាក់អញ្ចឹងពាក្យ pay attention មានន័យថាយកចិត្តទុកដាក់អូខេអញ្ចឹងបងប្អូនមេរៀនយើងប៉ុណ្ណឹងដល់ទីបញ្ចប់សូមអរគុណសម្រាប់ការតាមដានទស្សនាយើងនឹងជួបគ្នាម្ដងទៀតក្នុងមេរៀនក្រោយសូមបងប្អូនកុំភ្លេចជួយ Subscribe Share ម្នាក់មួយនិងចុចសញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីៗល្អៗពីខ្ញុំបាយបាយ